ជ <mí> ម្រាបសួរបាទអ្នកទាំងអស់គ្នាសូមជួយចុច like ចុច share និងចុច subscribe ដើម្បីជាការលើកទឹកចិត្តឲ្យដល់ channel របស់ខ្ញុំផងបាទអរគុណច្រើនបានសុខសប្បាយទេអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទឌីណាម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីដែលនិយាយអំពីការ update នៅថ្ងៃប្រហស្នេះ អូខេកុំអោយខាត់ពេលយូរឥឡូវយើងចូលទៅមើលនៅក្នុង match day របស់យើងបាទសម្រាប់ថ្ងៃប្រហ័ននេះដែរគឺ match day របស់យើងមានតែ 2T ដែលអ្នកទាំងអស់គ្នាអាចចូលទៅលេងបានហើយអ្នកទាំងអស់គ្នាកុំភ្លេចលេងឲ្យគ្រប់នៅចំនួនពទុរបស់គេដើម្បីទទួលបានរង្វាន់ពេញពេញបាទអញ្ចឹង ន <lad> ៅក្នុងមួយ match day អ្នកនរអាចទទួលបាន400 E football point ចឹងពី match day វាបាន800 E football point ហើយនៅក្នុងនឹងដែរហើយអ្នកនរក៏អាចទទួលបាននៅ Legend Worldwide Club box トロ ajan ដែរអ្នកនរអាចយកទៅបើក Legend បាន free ពីព្រោះវានៅថ្ងៃក៏នៅមានកំណត់នៅឡើយទេមិនតាន់ផុតកំណត់ទេហើយអ្នកនរក៏អាចទទួលបាននៅកាក់មាសចំនួន100ផងដែរសម្រាប់អ្នកដែលមាន rating ខ្ពស់បាទចឹងអ្នកនរកុំភ្លេចលេងឲ្យបានពិន្ទុ អ្នកអាចធានាទទួលបានបាននៅរង្វាន់ទាំងនោះហើយสําหรับ Legend World Wide Club Potter នឹងគឺអ្នកទាំងអស់គ្នានឹងទទួលបានសរុបចំនួន6គ្រាប់អញ្ចឹងគឺខ្ញុំថាអ្នកទាំងអស់គ្នានឹងមានសំណាងបើទទួលបាននៅ Legend ដែលអ្នកទាំងអស់គ្នាពេញចិត្តបាទឥឡូវយើងចូលទៅមើលទៅក្នុង Event វិញម្ដងបានអញ្ចឹងជា Event Round 2ដែលកាលពីថ្ងៃអង្គាគឺយើងបានលេងនៅ Round 1រួចទៅហើយដែលយើងទទួលបាន point ន okay ឹងពត៌របស់វាដែលយើងអាចឡេមកលេងនៅក្នុង Round 2នឹងបានអូខេអញ្ចឹងនៅក្នុង Round 2នេះគឺដូចតែសពម្ដងទេគឺអ្នកនរទាំងគ្នាធ្លាប់ដឹងមកហើយថាគឺវាមាន challenge ចំនួន5ដែល challenge នមួយនមួយនឹងគឺផ្ដាល់នៅពត៌ e football point ដល់អ្នកនរទាំងគ្នាដោយអ្នកនរទាំងគ្នាត្រូវការរកគ្របបាល់ដូចជា challenge ទី1អញ្ចឹងអ្នកនរទាំងគ្នាគឺទីមទាធ្វើຫມិច្រួចឲ្យបាន1គ្រាប់ challenge ទី2ឲ្យបាន3គ្រាប់ challenge ទី2រូបឲ្យបាន6គ្រាប់ challenge ទី4រូបឲ្យបាន9គ្រាប់និង challenge ទី5រូបឲ្យបាន12គ្រាប់បាទអញ្ចឹងក្នុងមួយ challenge មួយ challenge គឺវាផ្ដល់ឲ្យយើងលេងបាននៅការប្រកួតចំនួន5ដងដែរអញ្ចឹងមានន័យថាអ្នកនរគ្នាត្រូវលេងឲ្យគ្រប់គ្រាប់បាល់ដែលគេកំណត់ហើយលេងឲ្យគ្រប់ចំនួនដងដែលការប្រកួតកំណត់ឲ្យបាទអញ្ចឹងមកមើលរង្វាន់គឺ នៅដដែលទេរង្វាន់ challenge <coughs> ទី1អ្នកនរអ្នកនឹងទទួលបាន500 e football point challenge ទី2អ្នកនរអ្នកមានទទួល200 e football point challenge ទី3អ្នកនរអ្នកទទួលបាន400 e football point challenge ទី4អ្នកនរអ្នកបាន600 e football point ជាមួយនឹង challenge ទី5អ្នកនរអ្នកនឹងទទួលបាន1000 point សរុបទាំងអស់គឺ2700 e football point បាទអញ្ចឹង completes <coughs> ទៅលេងអ្នកនរអ្នកឲ្យព្យាយាមលេងឲ្យឆ្លងផុត challenge ទី5ជូនពរឲ្យបានជោគជ័យ បាទចំណាយ i open challenge គឺធម្មតាទេគឺអ្នកទាំងអស់គ្នានៅតែទទួលបាន gp ដូចដើមបាទសម្រាប់អ្នកទាំងអស់គ្នាដែលមាន legend worldwide club box ត្រោច្រានឹងអ្នកទាំងអស់គ្នាកុំភ្លេចចូលតើបើកណាពីព្រឹកដល់ដល់5ថ្ងៃទៀតទេវានឹងផុតកំណត់ហើយអញ្ចឹងជូនពរអ្នកទាំងអស់គ្នាទទួលបាននៅ legend អ្នកទាំងអស់គ្នាពេញចិត្ត បាទនេះគឺជា Club Selection នៅថ្ងៃច័ន្ទទី10ខែ5ហើយ Club ដែលនឹងមកនោះគឺមានតែ2 Club នឹងទេគឺ Lazio ហើយនិង Roma បាទចំពោះសមត្ថភាពនិង Skill របស់កីឡាករខ្ញុំនឹងធ្វើ Video បង្ហាញអ្នកទាំងអស់គ្នានៅ Video ក្រោយមួយទៀត compleite តាមដានហើយនឹងចុច Like Subscribe ដើម្បីបានព័ត៌មានឆាប់រហ័សបាទឥឡូវយើងចូលទៅមើល Rating របស់កីឡាករនីមួយៗបាទអញ្ចឹងរៀបក្រមនីមួយៗនឹងឃើញថា Rating អឺកីឡាករខ្លះក៏ខ្ពស់គួរសមហើយកីឡាករខ្លះក៏មជ្ឈមកីឡាករខ្លះក៏ទាបបានហើយនេះគឺជាកីឡាករដែលមាន rating ខ្ពស់ជាងគេនៅក្នុងក្លឹបនៅក្នុងក្រុម Lazio គឺមានកីឡាករ Immobile ហើយនិងកីឡាករ Milinkovic-Savac បានអញ្ចឹងពួកគាត់ទាំងពីរនេះនឹងគឺ rating ខ្ពស់ជាងគេហើយនៅក្នុងអឺ Pack Lazio ដែលនឹងមកនៅថ្ងៃច័ន្ទនឹង បាទហើយនេះគឺជាកីឡាករដែលមានលបឿនលឿនៅក្នុងផាកลาซิโอដែលមកថ្ងៃជន្ហ្នឹងគឺមានដូចជា Marusic, Korea ហើយនិង Immobile អញ្ចឹងកីឡាករ3នាក់ហ្នឹងគឺលបឿនគាត់លឿនជាងគេហើយនៅក្នុងចំណោមក្រុមลาซิโอរបស់គាត់ហ្នឹងបាទហើយនេះគឺជាកីឡាករដែលការពារដែលមាន Rating ខ្ពស់ដែលមានសមត្ថភាព defend ខ្ពស់ជាងគេហើយ Rating Mega Defense របស់គាត់ហ្នឹងគឺខ្ញុំយកមកតែ defending ដែលមានចាប់ពី90ឡើងទេអញ្ចឹងមិនថាកីឡាករមួយណាទេដែលខ្ញុំយកមកបង្ហាញសម្រាប់ខ្ពស់ខ្ពស់ហ្នឹងគឺខ្ញុំយកចាប់ពី90ទៅក្រោម90គឺខ្ញុំអត់យកមកបង្ហាញអ្នកទាំងអស់គ្នាទេបាទឥឡូវយើងមកមើលទាំងអស់គ្នាម្ដងទៀតគឺកីឡាករដែលមាន defense ខ្ពស់នៅក្នុងក្លឹប Lazio គឺមាន2នាក់គឺមាន SB ហើយនិង Lucas Laiwa ព័ត៌មានពីរនេះហ្នឹងគឺមាន defensive ខ្ពស់ជាងគេនៅក្នុងクラブ Lazio ហ្នឹងបាទហើយឥឡូវយើងចូលមកមើល Roma ម្ដងនេះគឺជាកីឡាករដែលមាន rating ខ្ពស់ជាងគេគឺខ្ញុំយកតារ rating ខ្ពស់ដែលមកបង្ហាញអ្នកទាំងអស់គ្នាទេគឺមាន Pellegrini ហើយនិង Combola បាទអញ្ចឹងព័ត៌មានពីរនេះក្នុងクラブ Roma ហ្នឹងគឺមានតែពីរនេះទេដែល rating ខ្ពស់ជាងគេបាទ ហើយអ្នកដែលការពាសមត្ថភាពការពាខ្ពស់ហ្នឹងហើយ ডিফেন্ড ហ្នឹងគឺមានពីរអ្នកដូចគ្នាគឺមានកុមបូឡាវ៉ាវកុមបូឡានេះគឺ rating low ទៅដល់96ហើយ defend របស់គាត់គឺ93ឯណោះនៅក្នុងក្លឹប Roma គឺ defend ខ្សែការពារដែលមាន defend ខ្ពស់គឺមានតែគាត់មួយទេហើយនឹងអ្នកបន្ទាប់គឺមាន Cristante អញ្ចឹង Cristante ហ្នឹងក៏ការការពាររបស់គាត់ក៏រៀងពោះកួសសមដែរគឺ90បាទ បាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងហើយវីដេអូបន្ទាប់នឹងខ្ញុំនឹងរីវីយូពីកីឡាករក្លឹបទាំងពីរនឹងឲ្យអ្នកទាំងអស់គ្នាហើយនឹងមានព័ត៌មានថ្មីទាក់ទងទៅនឹង Iconic ថ្មីដែលនឹងអាចនឹងអាចនឹងបញ្ចូលនៅក្នុងហ្គេមឆាប់ឆាប់នេះបាទអញ្ចឹងគុំភ្លេចតាមដាននៅវីដេអូក្រោយដើម្បីទៅមើលថាតើ Iconic ថ្មីនឹងគឺក្លឹបណាខ្លះហើយនឹងកីឡាករណាខ្លះដែលនឹងបង្ហាញ នៅក្នុងពេលអាប់ដេតឆាប់ឆាប់នេះបាទអញ្ចឹងអរគុណចា៎អ្នកនរអ្នកនរដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយបើសិនជាមានកំហុសកខក្នុងកន្លែងណានោះក៏សូមអភ័យទោសអ្នកនរអ្នកនរហើយអរគុណចំពោះការគ្រប់គ្រងខ្ញុំក៏មានចំណិតដឹងខ្លះខ្លះតិចតួនឹងកីឡាហើយខ្ញុំចូលចិត្តលេងហ្គេមបាទតອດនេះគឺខ្ញុំលេងយូរហើយតាំងពី2018មកម្លេះ អ uh, ឺចឹងក៏ស uh, uh, ូមអរគុណអ្នកនរគ្នាហើយសម្រាប់អ្នកដែលមកថ្មីបើមិនទាន់បានចុច Subscribe ទេកុំភ្លេចចុច Subscribe ឲ្យខ្ញុំផងដើម្បីជាការលើកកិត្តិយសដល់ខ្ញុំអឺពីព្រោះខ្ញុំក៏មិនមាន Sponsor អីមកពីណាទេគឺជាយីមចាយទំលេចប័ណ្ណ Visa ឲ្យនឹងព័ត៌មានដែលល្អៗទៅអ្នកនរគ្នាដែលអ្នកបញ្ញយមលេង Game Pass Mobile ហ្នឹងឲ្យបានដឹងបាទអរគុណច្រើនអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ